ចឹងអីក៏ដោយយើងធ្វើវាទៅថ្ងៃហ្នឹងគេមិនយល់ថ្ងៃក្រោយគេគង់នឹងយល់អ្នកដែលយល់បានគេគង់យល់ឯងអ្នកដែលមិនអាចយល់សោះគឺមិនយល់ឡើយអញ្ចឹងយើងត្រូវយល់ពីចំណុចអស់ហ្នឹងវាមានមនុស្សយ៉ាងម៉េចខ្លះនៅក្នុងសង្គមមួយហ្នឹងនៅជុំវិញយើងយើងយល់ពីគាត់ហើយរស់នៅក្នុងជីវិតរបស់យើងទៅណាអ្វីដែលយើងជួយបានយើងធ្វើបានយើងធ្វើវាទៅបាច់ខ្វល់រឿងអ្នករិះគន់អ្នកគេថាទេអ្នកថាចាំតែថាដូចខ្ញុំនិយាយចឹងតាក់ដេកក៏គេថាដែរសំបីតាវីដេអូផុសខ្ញុំនិយាយចំណេះដឹងមកកភ្លុះនៅមានអ្នករិះគន់ខ្ញុំដែរខ្វល់ទេខ្ញុំអានតែពេលខ្លះខ្ញុំសើចតាអ្នកខ្លះមិនដឹងថាយើងចង់និយាយពីអីផងអត់ព្រមថាឆ្ងល់ហើយសួរទេវាយតម្លៃយកហ្មងអ្នកខ្លះគាត់មើលទៅថាកន្លែងហ្នឹងវាហេតុអីបាននិយាយចឹងអីចឹងអត់ព្រមសួរអ្នកខ្លះអត់សួរឲ្យតែឃើញអីមួយមិនត្រូវចិត្តខ្លួនឯងគឺដឹងថាវាយតម្លៃយកហ្មងជាចំណុចមួយដែលមិនល្អទេបើយើងឃើញកន្លែងណាមួយដែលវាមកមិនត្រូវចិត្តយើងយើងសួរសិនបងកន្លែងហ្នឹងមិនបាច់ចេះចេះចេះឲ្យយើងព្យាយាមគិតឲ្យយល់ត្រូវដឹងថាបញ្ញាកើតចេញពីការគិតពិចារណាឲ្យយល់យើងត្រូវព្យាយាមគិតពីវាយល់ពីវាឲ្យបានចំណេះដឹងនៅក្នុងខ្លួនរបស់យើងទៅដល់ទីណាក៏ដោយយើងរស់នៅយើងមានសេចក្តីសុខមានភាពខ្លាំងក្នុងខ្លួន។